មួយទៀតក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទនៅក្នុងនគរកម្ពុជាដែរជនជាតិយើងនេះមានទម្លាប់ល្អមួយគឺពេលដែលស្លាប់នរណាម្នាក់ជាញាតិក្តីភូមិផងរបងជាមួយជាប់សាច់ឈាមក្តីមិនជាប់ក្តីគឺតែងតែមកជួយគ្នាមកជួយគ្នាញាតិញោមនៅស្រុកស្រែហ្នឹងពីដើមវាគ្មានទូរស័ព្ទវាគ្មានស្អីគេដាក់មេក្រូឯងចុងថ្នោតនោះពួកអាមេរិកកាំងអានែពួកជនជាតិមួយចំនួនគេថាយើងជួចចិត្តឲ្យឮសលេងមែនទេវាមានហេតុផលពីដើមនោះវាគ្មានស្អីអញ្ចឹងទៅវិធីសាស្ត្រមានតែមួយគត់ឡើងលើចុងថ្នោតដាក់មេក្រូឲ្យខ្ពស់ហើយចាក់ស្មូតដើម្បីប្រាប់ថាណែផ្ទះនេះមានអ្នកស្លាប់ហើយសូមអ្នកទាំងឡាយចូលមកជួយពួកយើងផងដោយសម្ភារៈក្តីដោយផ្លូវចិត្តក្តីដោយការរាប់អានមិត្តភាពអីយ៉ាងណាក្តីចង់ឲ្យបានវាទៅជាមានទម្លាប់ចាក់មីក្រូលើចុងថ្នោតតែឥឡូវឈប់ហើយហើយខ្មោចខ្មែរនេះណាប្រវេណីយើងនេះណាបុណ្យអីអាចថាគេអញ្ជើញឬដូចជាកាយបើអញ្ជើញមិនទៅបើមិនអញ្ជើញទេមិនទៅទេតែបុណ្យមួយដែលខ្មែរមិនដែលជនជាតិខ្មែរប្រកាន់ទាំងអស់គ្នាទោះតែមិនអញ្ជើញក៏មកគឺបុណ្យសពនេះឯងមិនដែលមានអណារោហេតុផលរឿងបុណ្យសពទេជនជាតិនេះមានប្រវេណីនេះល្អណាស់ហើយមរណភាពរបស់ជនជាតិយើងណាមិនមែនជាមរណភាពនៃជនជាតិខ្មែរនេះមិននាំមកនៅបណ្ដាសាហើយក៏មិននាំមកនៅពោះជ័យដែរវាគ្រាន់តែជាសច្ចភាពនៃជីវិតទេមរណភាពនៃជនជាតិខ្មែរនេះណាគ្មានมันអាចបង្កវិនាសកម្មឬក៏អពមង្គលដល់នរណាម្នាក់ឡើយគ្មានឆុងគ្មានអីទេជនជាតិយើងនេះមិនចេះឆុងទេជាប្រវេណីមួយដែលល្អប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះទស្សវត្សនេះខ្មែរបានប្រកាន់យកប្រវេណីជាជំនឿមួយដែលមិនត្រូវតែសោះធ្វើឲ្យសង្គមយើងមានអរិភាពនឹងគ្នាដោយសារជឿលើអាជំនឿនោះចម្រើនពរហ្នឹងគេមិនសប្បាយទេបើនិយាយទៅយើងអត់មានទេមរណភាពនៃសត្វលោកនេះមិននាំមកនៅបណ្ដាសាដល់បុគ្គលណាមួយទេហើយក៏មិនអាចឲ្យពួរជ័យទៅដល់បុគ្គលណាមួយដែរវាគ្រាន់តែជាសច្ចភាពនៃជីវិតតែប៉ុណ្ណោះបើគ្រួសារគ្នាបាត់បង់ហើយហេតុអីបានសាកសពនោះហេតុអីបានមរណភាពនឹងទៅបង្កវិនាសកម្មដល់បុគ្គលដទៃទៀតវាអត់ទេពេលនេះជាពេលតែគ្រួសារនៃសពត្រូវការការលួងលោមការគ្រប់គ្រងការអោបកសោពីញាតិពីមិត្តទាំងឡាយពីសង្គមទាំងឡាយហើយជនជាតិយើងបានធ្វើរឿងនេះមករហូតមកអត់មានជំនឿឆុងទេសូមញាតិញោមពុទ្ធបរិស័ទលោកជ្រាបប៉ុន្តែជាអកុសលប្រមាណទសវត្សចុងក្រោយនេះជំនឿនេះក៏បានកើតរៀលដាលនៅក្នុងសង្គមយើងធ្វើឲ្យមានអរិភាពផ្លូវចិត្ត
ថាកាលបុណ្យនេះខ្ញុំទៅជួយជ្រោមជ្រែងសពបែបយ៉ាងដោយសារតែជំនឿនេះធ្វើឲ្យបុគ្គលលែងហ៊ានទៅជួយគ្នាការជួយគ្នាមិនអាចនាំមកនៅវិនាសទេការជួយគ្នាមិនជាអំពើអកុសលណាញាតិញោមជាអំពើកុសលសង្កហទានអមយៈពយៈវាចាអធចរិយាពេលសំខាន់ពេលស្លាប់នេះជាពេលដែលមនុស្សត្រូវការការជួយជ្រោមជ្រែងខ្លាំងណាស់ផ្លូវចិត្តសំខាន់អញ្ចឹងច្រើនពោបញ្ជាក់មកវិញណាញាតិញោមសង្គមយើងលះបង់ទៅជំនឿនេះព្រោះជំនឿនេះនាំមកគ្មានបានផលអីដល់សង្គមយើងតលិសោះនាំមកនៅការបែកបាក់នាំមកនៅការអនភាពដល់សង្គមយើងផ្លូវចិត្តគ្រួសារមិត្តភាពការងារអីទាំងអស់ត្រូវជឿលើអំពើល្អហើយយើងមិនដែលទៅប្រកាន់ជំនឿហ្នឹងទេពីអើយមកនោះអ្នកខ្លះចង់មកតែមិនហ៊ានមកឮថាគេដេញលេខទៅឯងវាឆុងចំអ្នកស្លាប់ពុទ្ធោហើយជំនឿនេះមិនល្អញាតិញោមពុទ្ធបរិស័ទនៅនគរកម្ពុជាឈប់ជឿទៅបើថាឆុងឲ្យមកឆុងអាត្មាម្នាក់ឯងមកមិនទៅព្រោះទងសកម្មភាពទាំងឡាយណាដែលនាំមកនៅអមិត្តនៅភាពអមិត្តជាអំពើអកុសលជាអំពើអកុសលអញ្ចឹងញាតិញោមប្រពេលនេះជាពេលដែលត្រូវការបំផុតហើយតាមរយៈការជួយជ្រោមជ្រែងគ្នានេះវាធ្វើឲ្យសង្គមរបស់យើងនឹងអោបកសោបគ្នាជួយគ្នាផ្លូវចិត្តគ្នាឲ្យបានរឹងមាំត្បិតអីគ្រួសារនីមួយនីមួយនឹងមានញាតិដែលនឹងត្រូវលាចាកលោកនេះទៅអញ្ចឹងជំនឿនឹងចរានពោប្រពន្ធនឹងទេមកគ្រេនឹងដឹងតែគេមិនសុបាយហើយអត់ប៉ុណ្ណោះប៉ុន្តែចង់ឲ្យសង្គមកម្ពុជាយើងនឹងប្រកាន់យកនៅទង្វើណានៅការបដិបត្តិណាដែលនាំមកនៅការរីកចម្រើនដល់សង្គមយើងដល់សង្គមយើងទាំងអស់គ្នាបដិបត្តិត្រូវទៅវានាំសុខបដិបត្តិខុសនាំមកនៅអនភាព